បាទបងប្អូន Toyota ព្រោះមានចូលមកពីគ្រឿងទៀតដែរគឺប្រភេទ010និង011ពណ៌ប្រភេទនឹងពណ៌អឺប្រាក់ពណ៌ប្រភេទនឹងពណ៌ប្រាក់ហើយគីខាងនឹងពណ៌016បងប្អូនត្រូវការឡានប្រភេទឡានស្អាតស្អាតសំចៃហើយអត់បុកអត់ប៉ះអត់ច្រេះមកមើលឡានពី3គ្រឿងនេះបានប្រភេទឡានស្អាតស្អាតតម្លៃសមរម្យបងប្អូនតម្លៃត្រឹមតែ10000ជាង10000ជាងឯងអាចយកឡានទៅប្រើប្រាស់បានហើយពេលឡានស្អាតហើយបងប្អូនចាប់អារម្មណ៍ចង់បងរំលោះក៏រំលោះបានចង់ទៅចូលរួម10ទៅ20%នៃតម្លៃឡានយើងសិក្សាបានដែរបងប្អូនហើយឡាននេះសុទ្ធតែស្អាតស្អាតតែបងប្អូនត្រូវការមកមើលបានរៀបចំហើយម៉ាស៊ីនឯងបងបោកពុះពោលាលាម៉ាស៊ីនអីបើត្រូវថ្លៃគ្នាត្រូវចង់ថែមកម្រើ VIP ចង់ដូរប្រេងម៉ាស៊ីនក៏បានដែរហើយធានាម៉ាស៊ីនបបលេខជូនបងប្អូន2ខែទៀតហើយបើអាប្រុសនេះធានាទាំង ABS ទៀត ABS អាគុយ hybrid នេះឲ្យ2ខែទៀតអញ្ចឹងខ្ញុំទុកចិត្តទៅបងប្អូនខ្ពស់ហើយតម្លៃក៏ធូរដែរបងប្អូនចាប់អារម្មណ៍មកមើលបាននៅផ្សារណយក៏ថ្មវល់ងานប្រិមត្តខលបានតាមលេខ069 81 7 85 88 54 49 205តម្លៃទៅ16បងប្អូនតម្លៃពិសេសហើយតម្លៃចុះជូនបងប្អូនហើយហើយមួយនេះ016នេះគឺតម្លៃត្រឹម18កន្លះបងប្អូនតម្លៃធូរបងប្អូនតម្លៃលក់អត់ចំណេញទេសម័យនេះតម្លៃតម្លៃលក់ចំណេញតិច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 បំផុតហើយអរគុណច្រើនបងប្អូនជម្រាបលា។